បាទជម្រាបទៅដល់ពុកម៉ែបងប្អូន25ខេត្តក្រុងពុកម៉ែបងប្អូនដែលគាត់មានដបងចង់យកមកដាំអញ្ចឹងគឺទំនុកចិត្តមែនតើគឺដបងពុកម៉ែបងប្អូនគឺរបស់ពុកម៉ែបងប្អូនហើយបាទអញ្ចឹងការធ្វើសិតតែសិតសឹងតែជាងជំនាញបាទច្បាស់លាស់នៅលើវត្ថុដូនតារបស់ពុកម៉ែបងប្អូនហើយដបងនេះគឺដបងហុងស៊ុយរបស់បងប្រុសដែលគាត់យកមកឲ្យលេងបាទដាក់លើក្បាលដំរីមកពុកម៉ែបងប្អូនបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនដែលគាត់មានរបស់វត្ថុស័ក្តិសិទ្ធចង់លេងម៉ូតដាំពេជ្រ GRA ដាំស្នាយ basic គឺពុកម៉ែបងប្អូនអាចអញ្ជើញយកមកបានហើយការធ្វើហ្នឹងគឺយើងមានត្រា permaner 18បាននេះថា platinum ពុកម៉ែបងប្អូនណា platinum ទឹក5គឺយើងបានទឹក5ទឹក7កន្លះគឺយើងដាក់ទឹក7កន្លះបាទហើយពេជ្រ GRA គឺយើងដាក់ពេជ្រ GRA ដូចខ្ញុំជម្រាបពុកម៉ែបងប្អូនអញ្ចឹងបាទសង្ឃឹមថាពុកម៉ែបងប្អូន25ខាត់ក្រុងបានទស្សនាវីដេអូនេះហើយជួយ like share បាទហើយទឹកគឺយើងមានกระดาษត្រឹមត្រូវបច្ចៈទឹកពេញពេញហើយតងុនគឺយើងក៏ថ្លឹងភាពច្បាស់លាស់ជូនពុកម៉ែបងប្អូន25ខាត់ក្រុងដែរបាទអញ្ចឹងដូចខ្ញុំជម្រាបពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនដែលគាត់តែងតែរោជាងបាទថាជាងខ្ញុំធ្វើកន្លែងគេដូចអត់សង្ឃឹមថាបានទឹកពេញទេបាទអញ្ចឹងខ្ញុំមកជាងចម្លាក់ប្រមាណនេះគឺយើងថ្លឹងតងុនត្រឹមត្រូវបាទហើយវាស់ទឹកត្រឹមត្រូវជូនពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនគឺធ្វើហើយគឺមានទំនុកចិត្តហ្មងពុកម៉ែបងប្អូនពាក់ដោយទំនុកចិត្តអញ្ចឹងណាពុកម៉ែបងប្អូនបាទហើយការរចនាបត់ design ហ្នឹងពុកម៉ែបងប្អូនឃើញហើយបាទគឺមួយគ្មានពីរទេបាទគឺធ្វើមកស្អាតជូនពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនក៏អាចតាក់ទងមកលេខខ្ញុំមកតាល់តាមលេខ Telegram 0998677878បាទរីឯប្រព័ន្ធ Smart 0818677878អញ្ចឹងពុកម៉ែបងប្អូនដែលគាត់យកអវ៉ាន់មកស្រោបដាំពេជ្រជា A គឺយើងនៅ free ឆ្លាក់មួយអង្គដដែលពុកម៉ែបងប្អូនណាបាទហើយកុំភ្លេចជួយ like share channel page បាទ subscribe YouTube channel YouTube និង follow YouTube ជាងចម្លាក់ប្រមាណអ្នកទាំងអស់គ្នាបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ